បាទសួស្តីបងប្អូនទាំងអស់គ្នាមកកាន់ channel Learn More ម្ដងទៀតអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាក់ទងនឹងការដំឡើងកម្មវិធី Illustrator 2023អញ្ចឹងមុនយើងអាចដំឡើងវាបានយើងត្រូវ extract ចេញពី file WinRAR មួយនេះសិនប៉ុន្តែយើងមុននឹង extract យើងចូលទៅបិទ antivirus សិនដើម្បីកុំឲ្យវាចាប់មេរោគឬក៏ចាប់ file grade របស់យើងហ្នឹងវាគិតថាមេរោគវានឹងចាប់អញ្ចឹងនៅពេលដែលយើង extract វាចេញមកបើសិនមាន file grade antivirus ពេលខ្លះវាចាប់ច្រឡំដែរអញ្ចឹងយើងបិទវារួចហើយចាំយើងមក extract file ហ្នឹងតាមក្រោយដើម្បីជាការការពារអញ្ចឹងណាអូខេអញ្ចឹងយើង extract មកមកស្ដាំយកពាក្យថា WinRAR ហើយយើង extract file ក៏បាន extract here ក៏បានដែរតែឥឡូវខ្ញុំ extract here អញ្ចឹងយើងរងចាំបន្តិចទៅវាដំណើរការជាប់ចាំយើងចូលធ្វើការដំឡើងតែម្ដងអូខេនៅពេលដែលវាដើរជាប់ហើយយើងចូលមកកាន់ folder ដែលយើងបាន extract ចេញមិញមកអញ្ចឹងតើតោងនឹងការដំឡើងយើងបើសិនយើងអត់ច្បាស់ទេយើងអាចមើលកន្លែងគេដាក់ថា readme នេះយើងមើលបញ្ជាក់មកអញ្ចឹងចំណុចទី1គេឲ្យយើង run file setup ចំណុចទី2គេឲ្យយើង copy file នៅក្នុង folder grade ទាំងអស់ហើយយកទៅកាន់ open file location អូខេអញ្ចឹងឥឡូវយើងជាដំបូងយើង run file នេះសិនមក double click លើហ្នឹងក៏បានឬក៏យើងមកស្ដាំយកពាក្យថា run assembly center ក៏បានដែរអូខេត្រង់ចំណុចនេះយើងមិនចាំសេរីអីច្រើនទេយើងចុច continue តែម្ដងទៅអញ្ចឹងយើងមើលនៅខាងលើនេះភាគរយដែលវាដំណើរការនៅខាងលើព្រោះពេលខ្លះការខ្ញុំតម្លើងដំបូងខ្ញុំមកបានចាប់អារម្មណ៍មើលថាវាដំណើរការឬក៏នៅទេតែក៏ប៉ិតភាគរយវាដំណើរការនៅខាងលើតែខ្ញុំអត់បានចាប់អារម្មណ៍នេះកាន់អញ្ចឹងខ្ញុំប្រាប់បងប្អូនអត់ដឹងថាវាដំណើរការឬអត់ហើយតាំងរអត់ឃើញអញ្ចឹងខ្ញុំចង់បង្ហាញនៅខាងលើនេះអូខេអញ្ចឹងយើងរងចាំវាឲ្យចប់សិនទៅអូខេអញ្ចឹងនៅពេលដែលយើងដំឡើងវាចប់វាសួរយើងថាយើងបិទឬក៏យើងបើកបើសិនយើងបើកយើងចុចពាក្យថា LAN មកឥឡូវខ្ញុំចុចពាក្យថា LAN ដើម្បីយើងបើកមើលថាវា full ឬក៏មិន full អញ្ចឹងណាយើងមើលបញ្ជាក់អូខេអញ្ចឹងនៅពេលដែលយើងបើកមកវាចេញផ្ទាំងមួយនៅកណ្ដាលនេះផ្ទាំងមួយសនៅកណ្ដាលនេះបានន័យថាវាអត់ full ទេវាចេញបែបនេះបានន័យថាវាអត់ full ទេអញ្ចឹងយើងបិទមកអូខេអញ្ចឹងយើងចូលទៅកាន់ file grade យើង copy ហើយយើងចុចប៊ូតុង start នៅលើ keyboard យើងចុច alt app នេះក៏បានដែរអូខេអញ្ចឹងយើងឃើញពាក្យ Illustrator ចុច my stamp យកពាក្យថា more to ហើយ open file location តាមមកទេយើងចូលលើ Illustrator ហ្នឹងយើង open file location ម្ដងទៀតមកហើយយើងផាសតែម្ដងអូខេ continue ហើយយើងចុច crease ផងបើសិនអត់តាមបាន crease ហើយ continue ទៀតមកគេបន្ទាប់ពីហ្នឹងហើយយើងចុចបើកកម្មវិធីហ្នឹងមកយើងចុច my stamp យកពាក្យថា run assembly center មកដើម្បីយើងបើកវាសារជាថ្មីអូខេអញ្ចឹងនៅពេលយើងបើកម្ដងទៀតវាបាត់ផ្ទាំងសមួយហ្នឹងបានន័យថាកម្មវិធីហ្នឹងគឺវា full ហើយយើងអាចប្រើប្រាស់វាបានហើយអូខេឥឡូវយើងបិទទៅសិនអញ្ចឹងតើតោងនឹងការដំឡើងកម្មវិធី Illustrator គឺមានតែប៉ុណ្្នឹងឯងបើសិនជាបងប្អូនស្រឡាញ់នឹងចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយ like និង subscribe ហើយ share ផងដែរបាទអរគុណច្រើន